ព្រះអង្គទ្រង់អនុញ្ញាតដែរណាដែលព្រះអង្គទ្រង់អនុញ្ញាតមកពីអីមកអំពីថាមិនងាយនឹងបានជាព្រះអរិយបុគ្គលបានព្រះអង្គឲ្យចូលពីព្រោះអ្នកនឹងគឺជាសាវកចុងក្រោយចុងក្រោយរបស់ព្រះអង្គយល់ទេអញ្ចឹងអញ្ចឹងបានជាយើងមកសិក្សានៅក្នុងព្រះពុទ្ធវចនៈមានប្រតិបត្តិ3ដងជាទីតាំងយ៉ាងនឹងដូចគ្នាយើងត្រូវសិក្សាបដោទីពឹងយើងសិក្សាដើម្បីបដោទីពឹងមិនមែនយើងសិក្សាដើម្បីគៀចនៅក្នុងភពដូចជាអត់មានព្រះសម្មាសម្ពុទ្ធពីព្រោះអត់មានព្រះសម្មាសម្ពុទ្ធមានគេដែលទៅទេវលោកដែរមានគេទៅរហូតដល់ព្រំដែរមានមិនខ្វះទេមែនទេក៏ប៉ុន្តែមិនមានណាមួយដើម្បីមានដំណើរទៅកាន់ព្រះនិព្វានសូម្បីតែមួយគឺអត់មានក៏ប៉ុន្តែចំពោះព្រះសម្មាសម្ពុទ្ធត្រាស់ដឹងមិនមែនជាការត្រាស់ដឹងដើម្បីទៅរកភពទេគឺត្រាស់ដឹងដើម្បីទៅរកទីពឹងគឺព្រះនិព្វានខ្ញុំរតនាប៉ុណ្ណឹងស្ដាប់យល់បានដែរហ្នឹងណាអញ្ចឹងយើងឃើញអំពីការពិពណ៌នីរបស់ព្រះថាកថានៅក្នុងអាយុរបស់សត្វនរកហ្នឹងគឺខ្ញុំរតនាមកហ្នឹងគឺដើម្បីអញ្ចឹងដើម្បីឲ្យឃើញថាយើងប្រៀបធៀបទៅថាពេលដែលផ្លត់ទៅម្ដងតែងាយមកដែរឬទេឃើញទេបើវាអាយុច្រើនដល់ម្លឹងដូចជាសញ្ជីវៈនរកណាសញ្ជីវៈនរកអាយុខៃរបស់សញ្ជីវៈនរកប្រមាណតែមើលទេគឺអត់ចេះអញ្ចឹងមកប្រាំរយឆ្នាំអាយុនរកហើយនៅក្នុងមួយយប់មួយថ្ងៃសញ្ជីវនរកស្មើនឹង9លានឆ្នាំមនុស្ស9លានឆ្នាំមនុស្សហ្នឹងហើយនៅក្នុងកាលសតនរកមានអាយុខៃរបស់សត្វនរក1000ឆ្នាំហើយមកយប់មកថ្ងៃនៃកាលសតនរកស្មើនឹង36លានឆ្នាំមនុស្សហ្នឹងហើយចំពោះនរកដៅជំរៅទី3គឺសង្ខេតនរកសង្ខេតនរកអាយុខៃ2000ឆ្នាំនរកមកយប់មកថ្ងៃនៃសង្ខេតនរកស្មើនឹង144លានឆ្នាំមនុស្សហ្នឹងហ្នឹងយើងត្រូវមើលឲ្យវាជាប់នៅក្នុងចិត្តណាអាហ្នឹងឯងដែលយើងស្ដាប់ហើយវាអត់ជាប់នៅក្នុងចិត្តអាកន្លែងហ្នឹងឯងវាអត់តាន់ជាប់ទេគន្តែបានស្ដាប់ហើយមែនទេបានស្ដាប់ហើយអង្កលហ្នឹងក៏បានពិចារណាហើយដែរមែនទេអង្កលហ្នឹងគន្តែវាជាប់ក្នុងចិត្តហើយនៅ
វាមានជាប់អីបើសួរអត់ដឹងអញ្ចឹងណាអានេះគឺតោះមានន័យថាយើងអត់អត់យល់ចូលចិត្តនៅក្នុងគុំនិតរបស់យើងអត់តាន់ទេអត់តាន់ទេវានៅតែអត់ដឹងដដែលដឹងបានដល់ផ្លេតហ្នឹងឯងហើយចឹងពោះនរោដែលជារោរវៈនរោរោរវៈនរោអាយុនរោហ្នឹងប៉ុន្មាន4000ឆ្នាំនរោ4000ឆ្នាំនរោហើយបើគិតមួយថ្ងៃមួយយប់នៅរោរវៈនរោហ្នឹងឯងស្មើនឹង576លានឆ្នាំមនុស្សណា576លានណាស្មើនឹង576លានឆ្នាំមនុស្សហើយមហារោរវៈនរោមហារោរវៈនរោអាយុខៃ8000ឆ្នាំនោះនរោហើយបើគិតជាអាយុរបស់មនុស្សមួយថ្ងៃមួយយប់នៅក្នុងមហារោរវៈនរោស្មើនឹង2304លានឆ្នាំមនុស្សស្មើនឹង2304លានឆ្នាំមនុស្សនឹងអញ្ចឹងហើយបានចូលទៅក្នុងរណ្ដៅទី6នៅរណ្ដៅទី6គឺតាបណៈនរោអាយុខៃនរោនឹងមានប្រមាណ16000 16000ឆ្នាំនរោមែនទេហើយមកយប់មួយថ្ងៃនៃមហាតាអនៃតាបណៈនរោនឹងស្មើនឹង9216លានឆ្នាំមនុស្សនឹងឯងលានឆ្នាំមនុស្សស្មើនឹង9216លានឆ្នាំមនុស្សនឹងហើយវាសិតតែយូយូអញ្ចឹងហ្នឹងវាងាយមកមនុស្សយ៉ាងម៉េចកើតអញ្ចឹងណាហោហើយបានចូលមហាតាបណៈនរោមហាតាបណៈនរោនេះតាមដែលខ្ញុំមើលឃើញនៅក្នុងកម្ពីហ្នឹងកម្ពីហ្នឹងមិនមាននៅក្នុងអដ្ឋកថាទេកម្ពីហ្នឹងបាទមហាតាបណៈកពីដែលខ្ញុំលើកអាយុខៃនរោនេះណាមាននៅក្នុងអដ្ឋកថាទេហើយក៏មិនមាននៅក្នុងបរមត្ថចូទិកៈដែរគឺមាននៅក្នុងកម្ពីដែលគេសិក្សារៀនសូត្រធម្មតាតែប៉ុណ្្នឹងឯងក៏ប៉ុន្តែនឹងអាចកាន់យកបានដើម្បីក្រណមកប្រាប់គ្នាដើម្បីចងចាំអាយុរបស់មហាតាបណៈនរោអត់និយាយអំពីប្រមាណប៉ុនអីអីទេនិយាយយកអន្តរកម្មនិយាយណាស្មើនឹងកន្លះអន្តរកម្មអាយុខែណាស្មើនឹងកន្លះអន្តរកម្ម
ហើយស្កល់ពីអន្តរកម្មហើយណាហ្នឹងអត់ទេឡោអញ្ចឹងធ្វើអីដឹកខ្ញុំទៅពយល់អរិយឲ្យតែដឹងថាមិនដឹងអញ្ចឹងខ្ញុំពយល់ហើយស្មើនឹងពកដាលអន្តរកម្មជាអាយុខៃណាជាអាយុខៃហើយបានរំដៅនរៈទី8ចុងក្រោយដែលទល់ជាមួយនឹងសិលាបតវ័យអាដីរឿងដូចថ្មណាព្រោះបាទអវិជ័យនរៈហ្នឹងវាស្មើនឹងផ្ទៃដីដែលសិលាបតវ័យហ្នឹងមានអាយុខៃមួយអន្តរកម្មមានអាយុខៃមួយអន្តរកម្មណាឡើហើយអ្វីដែលហៅថាអន្តរកម្មអញ្ចឹងយើងទៅសេនតិតាអន្តរកម្មយើងទៅសេដាក់ចំណាំខ្លួនយើងទៅដើម្បីយើងស្ទុកមើលអន្តរកម្មនិយាយថាគឺរយៈពេលរយៈពេលមនុស្សណាដល់បងទៅសេតតបងខ្ញុំចាប់ផ្ដើមអត់ខ្ញុំសារហៅសារថ្មីវិញអន្តរកម្មយើងដាក់ចំណាំខ្លួនយើងទៅណាខ្ញុំហៅសារដើមសង្ខេបអន្តរកម្មយើងដាក់គឺក៏បានឬក៏សញ្ញាស្មើក៏បានទៅគឺជារយៈពេលគឺរយៈពេលមនុស្សនៅក្នុងទីនេះគឺយោមនុស្សជំពូទ្វេកអត់យោមនុស្សទ្វេកដតេយេហើយក៏យោមនុស្សជំពូទ្វេកក្នុងចក្រវាលនេះទៀតគឺរយៈពេលអាយុមនុស្សមួយអសង្ខ័យឆ្នាំអាយុមនុស្សមួយអសង្ខ័យឆ្នាំចុះមកដល់10ឆ្នាំចុះមកដល់10ឆ្នាំហើយចម្រើនពី10ឆ្នាំទៅតទៀតហើយចំបាទអឺអូមនុស្សនឹងគឺសំដៅយកមនុស្សក្នុងជំពូទ្វីបក្នុងចក្រវាលនេះនឹងយើងគុណចាស់ចងចាំទៅបាច់គាត់ទេកណ្ណាបាទអាយុមនុស្សមួយអសង្ខ័យឆ្នាំមួយអសង្ខ័យឆ្នាំចុះមកដល់10ឆ្នាំចូលមកដល់10ឆ្នាំហើយចម្រើនឡើងទៅដល់មួយអសង្ខ័យឆ្នាំវិញហើយចម្រើនឡើងទៅដល់មួយអសង្ខ័យឆ្នាំវិញណែរយៈពេលប៉ុណ្ណេះហៅថា
មួយអន្តរកាលរយៈពេលប៉ុណ្ណេះហៅថាមួយអន្តរកាលណាមួយអន្តរកាលខណ្ឌទៅអញ្ចឹងកលាស់ជុំឬក៏មួយជុំមួយជុំមួយជុំនៃអសង្ខ័យឆ្នាំមកដល់10ឆ្នាំហ្នឹងអាមួយជុំហ្នឹងតើយើងរាប់មើលតើរយៈពេលប៉ុណ្ណាគ្មានលេខដាក់ឃើញទេហើយអសង្ខ័យឆ្នាំហ្នឹងចាំស្ដាប់ហ៎មួយសំរឆាំអឺល្អគឺ1140អាហ្នឹងត្រូវយ៉ាងគាត់តែបើប្រើពាក្យចេះវិញបើប្រើពាក្យថាសង្វត្តដាក់អសង្ខ័យកាប់សង្វត្តដាក់អសង្ខ័យកាប់អសង្ខ័យកាប់នឹងជា1140ដែរឬទេអត់បានទេយកលេងចឹងឲ្យចេះឲ្យដឹងចឹងពាក្យប្រើអសង្ខ័យកាប់មិនមែន1140ទេនេះគឺជាឈ្មោះក៏តែបើអសង្ខ័យឆ្នាំនេះអានេះបានវាជាអត្រាលេខវាជាសង្ខ្យាបើអសង្ខ័យណាដែលបញ្ជាក់ទៅលើសង្ខ្យាទៅលើតួលេខអាហ្នឹង1140បើអសង្ខ័យដែលនិយាយអំពីរឿងឈ្មោះកាប់គឺមិនអាច0140បានទេវាអត់អាចនិយាយបានមិនអាចនិយាយសូន្យនេះបានអញ្ចឹងយើងឃើញមួយអសង្ខ័យនេះបានតែពាក្យហ្នឹងប្រើដូចម៉ឺនដូចរយដូចពាន់ដូចលានដូចកោដដូចបកកោដដូចកោដបកកោដដូចអ្នកហុតតៈឬក៏និហុតតៈអីតែប៉ុណ្្នឹងឯងអពុទ្យឬក៏និរពុទ្យឬក៏អពិអីអញ្ចឹងគាត់តែបើសិនទីនិយាយថាអសង្ខ័យកាប់គឺអត់មែន0140ទេអានេះយើងត្រូវឆ្លិចឆ្លីនៅជើងជាអ្នកអញ្ចឹងណាបងដើម្បីយើងចេះស្ដាប់ហើយបើយើងអត់ដឹងជើងជាអ្នកនឹងប្រទេសឲ្យបានច្បាស់លាស់ទេយើងនិយាយប្រឡំប្រកៅចូលតែលើនឹងឯងហ្នឹងអញ្ចឹងយល់បានទេអន្តរកាប់នឹងយល់បានដែរណាអន្តរកាប់នេះអាយុនេះគឺយល់តែអាយុមនុស្សជំពូទ្វីបនៅក្នុងចក្រវាលនេះតើតើនេះចាណែជំពូមនុស្សទ្វីបដតេដូចជាពពពវិទេហទ្វីបឬក៏មនុស្សដ៏ក្រៅទ្វីបឬអបរៈកោយានទ្វីបអត់យកមកនិយាយទេអាយុមនុស្សនោះគេសិតតែអាយុខៃរបស់គេថេមានតែអាយុខៃមនុស្សយើងនៅជំពូទ្វីបនេះឯងឡើងចុះទោះយើងឡើងទៅដល់មួយអសង្ខ័យឆ្នាំក៏ដោយគេនៅតែអដោករោទ្វីបនៅតែ1000ឆ្នាំចុតតេចាដល់ពពិលទេទ្វីប700ឆ្នាំហ្នឹងគេអស់ចាបើអបរៈកោយានទ្វីបតែ500ឆ្នាំអីគេចុតតេហើយយើងឡើងដល់មួយអសង្ខ័យក៏ដោយយល់ទេចាយើងចុះរហូតដល់10ឆ្នាំក៏ដោយគេនៅតែ1000អញ្ចឹងដល់ក្រៅទ្វីបពពវិទ្យាទ្វីបនៅតែ700អញ្ចឹងអបរៈកោយានទ្វីបនៅតែ500គេអត់មានឡើងចុះដូចយើងទេហើយហេតុអីបានជាចេះតែឡើងចុះខុសគ្នាអញ្ចឹង
អើយើងថាគេលេះក៏បានដែរតែគេមិនផ្ដោតទៅលើគេលេះទេទេបាទចំពោះដែលយើងទ្វីបដីដែលនៅពេលដែលមហាសមុទ្រនឹងកើតឡើងភ្នំព្រះសម័យកើតឡើងចំពោះទ្វីបរបស់យើងដីដែលដុះមុនដំបូងចេញផុតលិចអំពីមហាសមុទ្រមុនដំបូងគឺដីនៅប្រទេសឥណ្ឌាគឺដីនៅប្រទេសឥណ្ឌានឹងគឺមុនដំបូងគេចំណុចដែលផុតអំពីទឹកហើយច្រើនឆ្នាំមកដីវាដុះដូចយើងឃើញព្រះអធិកថាថាមកចន្លោះពពុទ្ធដីចម្រើនកម្ពស់មួយយោជន៍អានេះគឺខ្ញុំទៅព្រះអធិកព្រះអធិកថាលោកវិជ្ជាអញ្ចឹងណាហ្នឹងអញ្ចឹងបានជាដោយប្រទេសអាមេរិកហ្នឹងគឺជាទីកន្លែងមួយដែលទឹកម្រួឃើញដែលវាដុះថ្មីថ្មីហ្នឹងអើឯអ្នកដែលអ្នកសំពៅអីគឺឃើញទៅគាត់គេនាំគ្នាទៅទៅនៅទៅគាត់គេបង្កើតទៅវាកាន់តែដីកាន់តែធំឡើងធំឡើងធំឡើងគាត់គេបង្កើតអញ្ចឹងទៅយល់ទេអញ្ចឹងហើយនៅយូរ1000ឆ្នាំទៀតឬក៏10000ឆ្នាំទៅមុខយើងទៀតដីកាន់តែដុះកាន់តែច្រើនឡើងច្រើនឡើងអញ្ចឹងទៅមនុស្សកាន់តែច្រើនឡើងច្រើនឡើងព្រោះដីវាដុះដោយព្រះអង្គសម្ដែងអំពីភ្នំដែលព្រះអង្គទ្រង់ឡើងអីអញ្ចឹងគឺថាប្រហែលឆ្នាំនោះឡើងតលចេញពីព្រលឹមទៅហើយទៅដេកនៅនោះហើយចុះមកវិញពីថ្ងៃបានចុះមកវិញបានដល់ក្រោយក្រោយមកទៀតតែកន្លះថ្ងៃទាំងទៅទាំងមកបានហើយដល់យូរយូរយូរទៀតទៅព្រះអង្គសម្ដែងថាទៅទៅមកព្រឹកហើយល្ងាចមកវិញក៏បានមកវាអីភ្នំដដែលហ្នឹងដីដុះវាកាលណាដីវាដុះភ្នំហ្នឹងហ្មេចភ្នំហ្នឹងវាទេដីដុះឡើងដីមិនដឹងដីដុះឡើងអើកាលណាទៅណាដីដុះភ្នំមិនដឹងស្ដាយអត់ទេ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 ដូចយើងអីសម័យព្រះសម្មាសម្ពុទ្ធយើងនេះបាក់សមុទ្រយើងអត់មានដីទេក្រែងនេះបាក់សមុទ្រតែហ្មងណែយើងហៅថាយើងហៅថាសុវណ្ណភូមិសុវណ្ណភូមិនោះមិនមែនកន្លែងយើងនឹងទេក៏ប៉ុន្តែដល់វាដោះដោះទៅក៏យើងរីកមកដល់ចប់អញ្ចឹងទៅហើយយើងក៏ថាជាចំណែកនៃសុវណ្ណភូមិក៏ប៉ុន្តែកន្លែងយើងនៅរាល់ថ្ងៃនេះដែលយើងកំពុងរៀននឹងគឺកាលដែលសម័យព្រះអង្គគង់នៅគឺបាតទឹកសមុទ្រអញ្ចឹងទៅដល់យល់ណាហើយជ្រៅយើងនឹងទៀតមិនមែននៅលើប៉ុណ្្នឹងទេជ្រៅលើនឹងទៀតខ្ញុំក៏នៅបញ្ជាក់ថាដីដែលដុះមុនគេគឺនៅប្រទេសឥណ្ឌាដែលថាជាចម្ពូទ្វីបហើយព្រះអង្គលោកបញ្ជាក់ថាចម្ពូទ្វីបនោះតែងតែមានទ្វីបជាបរវាទ្វីបបរវាក្នុងទ្វីបមួយមួយមានបរវាប្រមាណប៉ុណ្ណាដូចជា2000ជាមិនដឹងហ៎បរវាហ្នឹងដូចអញ្ចឹងឯងដែលថាមាននៅកន្លែងនេះដែលកើតក្រោយក្រោយដែលកើតក្រោយក្រោយហ្នឹងហ្នឹងយល់ទេគេថាកើតមុនជាងគេចំណុចដែលដីផុសចេញអំពីមហាសមុទ្រមុនគេគឺប្រទេសឥណ្ឌាកន្លែងដែលព្រះអង្គទ្រង់បានត្រាស់ដឹងហ្នឹងតែម្ដងហ្នឹង
ដែលគេថាអីផ្ចិតផែនផ្ចិតផែនដីហ្នឹងហើយហ្នឹងគឺកន្លែងហ្នឹងគឺថាចេញផុសពីទឹកសមុទ្រមុនគេហើយមកឆិមប្រទេសហ្នឹងគឺកន្លែងហ្នឹងឯងដល់យូរយូរទៅដល់វារីងទៅយូរយូរទៅវាមិនធំធំធំទៅបានមកឆិមប្រទេសហ្នឹងគឺមានដែនកំណត់ពីខេត្តនេះមួយទៅខេត្តនេះមួយអញ្ចឹងក្រៅពីនោះគេហៅបច្ចន្តប្រទេសវិញយើងមិនអាចដឹងបានទេព្រោះយើងវាមាននេះគាត់តែគេចង់ដឹងថាចម្ពូទ្វីបដែលចេញមុនដំបូងគេគឺត្រង់ប្រទេសឥណ្ឌាអញ្ចឹងទៅយើងឃើញក្រៅទៀតទៅប្រមាណទៅវាលាតសន្ធឹងប៉ុណ្ណាក៏យើងគិតទៅតាមប៉ុណ្ណឹងទៅហើយព្រះអង្គសម្ដែងមកថាចម្ពូទ្វីបនេះមានទ្វីបមួយនឹងផងហើយនឹងមានបរិវារទ្វីបនឹងឯងពី2000អញ្ចឹងទៅ2000ឬក៏500ទេខ្ញុំមិនសូវចាំផងយល់ទេចឹងយើងមិនហ៊ានថាទេព្រោះយើងមិនដឹងយើងមិនដឹងនេះគាត់ថាគាត់ថាដឹងថាដីដែលដោះមុនគេជាចម្ពូថុយហ្នឹងគឺប្រទេសឥណ្ឌាហ្នឹងកន្លែងហ្នឹងណែណែបើយល់បានដល់ប៉ុណ្ណឹងដល់ទៅទៀតវាអត់អាចនិយាយកើតវាអត់អាចនិយាយកើតព្រោះយើងវាមិនដឹងយើងដឹងយល់បានទេខ្ញុំចូលមិញមានគេលក់នំបញ្ចុកទេលក់អើបើលក់សម្រាប់សិនណានឹងសូមអនុមោទនេជានិមន្តគុណចាស់ហើយជើងលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់យើងបន្តទៅតិចទៀតចំពោះអាយុរបស់នរកហ្នឹងគឺអញ្ចឹងគឺមានអាយុខៃដែលកំពីហ្នឹងបានប្រាប់អញ្ចឹងក៏ប៉ុន្តែមិនមាននៅក្នុងព្រះថកថាទេហើយខក្នុងបរមត្តព្រះវិធម្មចោតិកៈហ្នឹងក៏មិនឃើញមានដែរក៏ប៉ុន្តែខ្ញុំហ្នឹងគ្រាន់ថាឃើញអញ្ចឹងក៏រតនីមកស្រួលជាងចំណាំអញ្ចឹងតែហ្នឹងអញ្ចឹងយើងឃើញអាយុហើយរបស់នរកមាន500ឆ្នាំនរកឬក៏1000ឆ្នាំនរកឬរហូតដល់កន្លះអន្តរកម្មឬក៏មួយអន្តរកម្មហ្នឹងយ៉ាងនឹងក៏ដោយក៏ប៉ុន្តែនរកដែលធ្លាក់ទៅក្នុងរណ្ដៅហ្នឹងពីព្រោះសត្វនរកមានអីជាអាហារមានកម្មអញ្ចឹងជួនកាលកម្មនឹងឲ្យតអស់កម្មនឹងគឺអាចចុតតិពីនរកមកហើយមកកើតកន្លែងដតេមិនមិនតាន់គ្រប់អាយុខៃក៏ដាល់សាតនេះអញ្ចឹងណាមានកំពីសំដែងអាយុខៃអញ្ចឹងក៏ដាល់ក៏ប៉ុន្តែសត្វនរកដែលធ្លាក់ទៅគឺប្រព្រឹត្តទៅតាមអំណាចកម្មរបស់ខ្លួន
នឹងនឹងយើងត្រូវឲ្យយល់អញ្ចឹងទៀតអញ្ចឹងយើងគ្រាន់តែកំណត់អាយុរបស់នរកនឹងដៅមួយមួយហ្នឹងគ្រាន់តែជាទីតាំងដែលធ្វើឲ្យយើងតក់ស្លុតចំពោះវត្តដ៏សំសង្សារនេះនឹងដែលព្រះអង្គទ្រង់សម្ដែងនឹងគឺដើម្បីឲ្យយើងរៀដើម្បីឲ្យយើងរអាដើម្បីឲ្យយើងខ្លាចខ្លាចវារអិលធ្លាក់តាកន្លែងដើមវិញហើយនរកនឹងបើសិនជាយើងទៅកើតនរកហើយបន្ទាប់មកយើងមកកើតជាមនុស្សឬកើតជាទេវតាឆ្លាស់គ្នាអញ្ចឹងអានឹងមិនសូវអីទេកុសលធម៌របស់យើងមិនសូវបាត់បង់ម៉ានទេយល់ទេចា៎ក៏ប៉ុន្តែបើសិនជានរកជាតិនឹងជាក្រៅនរកទៀតជាក្រៅនរកទៀតជាក្រៅនរកទៀតលោតបានមកកើតជាមនុស្សភ្លេចអស់ណែណែដូចជារឿងមោចកៈអពេតៈអញ្ចឹងនាងនឹងតោះសម្លាប់រយឯងសម្លាប់រយឯងគិតតែកើតនរកគឺកើតនរក500ជាតិជាប់គ្នានេះកើតនរក500ជាតិជាប់គ្នាអានេះបានជាយើងត្រូវមើលយើងត្រូវឆ្លេចឆ្លៀអាសភាពចំណុចសំខាន់ដែលព្រះអង្គសម្ដែងហ្នឹងដល់តែបានមកកើតជាមនុស្សយើងវើក្រាន់ទៅថ្វាយអង្គមិនចេះយើងមើលក្រាន់ទៅលុតជង្គង់ថ្វាយអង្គមហ្នឹងហើយគេអ្នកដតីគេធ្វើឲ្យមើលហើយធ្វើអត់ទៅអត់កើតដូចលោកយើងដូចយើងថាគេជិះម៉ូតូប្រយយើងមើលឃើញគេប្រយឲ្យយើងអត់ចេះជិះនេះយើងអត់ចេះជិះនេះយល់លេងចឹងនាងនឹងគឺថាអត់ចេះថ្វាយអង្គមដោយរបៀបអញ្ចឹងហើយឲ្យព្រះសារិបុត្រលោកអនិតថាបើនាងនេះមិនបានថ្វាយអង្គមពេលនឹងទេទៅនរកវិញហើយទៅនរកវិញនឹងទៅជាយ៉ាងណាវាផុតអំពីការជួយសង្គ្រោះរបស់លោកក៏តែព្រះសារបត់ព្រះអង្គលោកគិតឃើញថាបើសិនជានាងនឹងថ្វាយអង្គមឥឡូវនឹងឲ្យតែបានថ្វាយអង្គមគឺព្រះអង្គក៏អាចមានឱកាសនឹងជួយនាងបានហើយនាងក៏នឹងមានឧបនិស្ស័យរលឹកឃើញដល់លោកឲ្យតែនាងនឹងបានថ្វាយអង្គមនេះហើយឥឡូវនឹងគេថ្វាយអង្គមគល់គ្នានាងនឹងដូចគល់សសរអញ្ចឹងដូចគល់ឈើដែលគេដាំអញ្ចឹងអានឹងអភកថាលោកបិជាមកថាមកពីអីថាមកអំពីនាងនឹងនរកឲ្យទួននរកទៀតទួន500ជាតិជាប់គ្នាដល់អញ្ចឹងទៅភ្លេចអស់រលីហើយរឿងទាំងអស់ហ្នឹងសិតតែជារឿងដែលយើងត្រូវគិតហើយដែលយើងត្រូវគិតហ៎ព្រោះយើងអាចមកធានាថាអស់យើងត្រូវទៅកាន់ទេវលោកយើងត្រូវទៅកាន់នេះហើយយើងយករឿងរ៉ាវរបស់លោកដែលមានរួចមកហើយមកនិយាយដូចជារឿងនឹងរបស់ខ្លួន
ខ្លួនឯងអញ្ចឹងកុំកុំភ្លេចខ្លួនឲ្យសោះកុំភ្លេចខ្លួនឲ្យសោះរឿងហ្នឹងគឺជារឿងរបស់លោកដែលលោកបានធ្វើហើយហើយយើងយករឿងហ្នឹងយកមកនិយាយអវដោជាខ្លួនរបស់ខ្លួនឯងវាមិនដែលប្រព្រឹត្តទៅរបៀបអញ្ចឹងបានទេរឿងរបស់អ្នកដតីផ្សេងរឿងយើងផ្សេងមែនឬក៏មែនហើយយើងយករឿងរបស់គេដែលរួចហើយហ្នឹងណាយកមកពិពណ៌នារួមមកប្រាប់ហ្នឹងដូចជាក្រសែជីវិតខ្លួនឯងហ្នឹងប្រព្រឹត្តទៅដូចគេអញ្ចឹងហ្នឹងអានឹងឯងដែលធ្វើឲ្យយើងហ្នឹងមិនមានសេចក្តីញាប់ញ័រឬក៏តក់ស្លុតនៅក្នុងការប្រព្រឹត្តទៅនៃខណ្ឌបញ្ចកនេះឯងចេះតែទាញយកមកលើកចេះលើកចេះអញ្ចឹងទៅដូចតែខ្លួនឯងហ្នឹងប្រព្រឹត្តតាមដូចប្រវត្តិរបស់គេអញ្ចឹងយល់ទេអញ្ចឹងយើងអ្នកចេះស្ដាប់ធម៌ក៏យើងត្រូវស្ដាប់ឲ្យដឹងដែរអានេះជារឿងរបស់គេកន្លងមកហើយហើយយើងដឹងជារឿងយ៉ាងម៉េចអាហ្នឹងចំពោះយើងនឹងវិញយើងត្រូវមកគិតគូខ្លួនយើងអញ្ចឹងបានយើងឃើញថានាងនឹង500ជាតាមរយជានរកដល់កើតមកនោះសូម្បីតែថ្វាយអង្គមអត់ចេះហើយឥឡូវនៅរឹងដោយគល់តសអញ្ចឹងព្រះសាររបស់ព្រះអង្គអណិតជាវិមានលក្ខណ្ឌអញ្ចឹងចឹងបានជាព្រះអរិយបុគ្គលលោកជាព្រះអរហន្តណាជាទីតាំងមួយសម្ជាភពសំណាងចំពោះយើងច្រើនណាស់សូម្បីតែបត្រៃបេដកនឹងក៏ដែរសំណាងរបស់យើងណាស់ដែលនៅមានប្រអស់របស់ព្រះអង្គសំដែងយ៉ាងនេះយើងអាចយល់បានយើងអាចចាប់សេចក្តីបានឲ្យតែយើងយល់តាមទៅយើងខំពុតលត់ដំរបស់យើងឲ្យបានល្អប្រពៃពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំទៅកុំឲ្យពីមួយឆ្នាំទៅមួយឆ្នាំល្អប្រពៃពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំទៅកុំឲ្យពីមួយឆ្នាំទៅមួយឆ្នាំទៅវាចម្រើនតែមានអ្នកចម្រើនតែអកុសលផ្សេងផ្សេងមកវាគ្មានឃើញគ្មានសោកគ្មានស្រោគ្មានស្គមគ្មានអីអីសោះវាឃើញតែធ្លោះក៏ហូចរឿងកិលេសណាយើងកុំធ្វើអញ្ចឹងយើងខំហាត់ពត់លត់ដំក្នុងទិសដៅវិស័យដែលយើងជាព្រះពុទ្ធសាសនាដែលយើងជាសាវកឬក៏ជាបរិស័ទនៃព្រះពុទ្ធសាសនារបស់ព្រះអង្គនឹងត្រូវវឹកហាត់នឹងដល់អញ្ចឹងទៅព្រះសាររបស់ព្រះអង្គចេះប្រើល្បិចឆ្លាតណាឆ្លាតលោកចង់ជួយសង្គ្រោះនាងនឹងគាត់តែញុះអាក្មេងៗដូចគ្នានោះអើយចៅទាំងអស់គ្នាចេះចៅឯងចេះសុភិសលោតាចុះអាចៅស្រីមើលនេះមិនក៏អត់ឃើញសុភិសលោតាវាគាត់ណប៉ុណ្ណាវាព្រੂទៅបាត់ហើយវាទៅបត់ទាញបតួងអាមួយរុញអាមួយទាញអាមួយអោហើយវាមិនដឹងជាលុតជាគង់មិនទៀតពួកវាសង្កត់ទៅឲ្យលុតជាគង់ទៅហោះក្រាបទៅអាខ្លះសង្កត់លើកកឲ្យក្រាបទៅដាក់ដៃអញ្ចេះទៅសុភះបានតែម្ដងហើយតែប៉ុណ្្នឹងឲ្យយើងមើលដល់គេបខំទៀតណាណាបានម្ដងដែរអត់មានសុភះ3ដងបានទេព្រះអង្គព្រះសារបស់ព្រះអង្គប្រមាណមើលថាប៉ុណ្្នឹងក៏អាចជួយគ្នាបានដែរឃើញទេ
ប៉ុណ្ណឹងព្រះអង្គមុនទៅហើយនាងនឹងក៏ដល់ធំទៅពេញវ័យមកមានប្តីមានអីទៅទងន់កូនហើយបានជា6ខែណាក៏ស្លាប់ទៅស្លាប់ទាំងកូននៅក្នុងពោះនឹងតាហើយស្លាប់ទៅបើសិនជាអត់បានសពះណារកកន្តិសពះមកដកនឹងអាចផុតពីនរកមកនៅជាប្រែអីឃើញទេនៅជាប្រែឃើញទេអញ្ចឹងបានថាសភាពដែលយើងធ្វើដែលយើងធ្វើមិនប្រព្រឹត្តទៅធម្មតាទេអាហ្នឹងដូច្នេះយើងកុំឲ្យធ្វើអីបន្តិចទៅគិតអារឿងភពនោះកុំឲ្យមានអញ្ចឹងតែមកកុំឲ្យអាគិតរឿងភពអីនោះគឺថាព្រះអង្គព្រៀនប្រដៅឲ្យយើងធ្វើម៉េចយើងខំធ្វើអញ្ចឹងដូចខ្ញុំលើកឧទាហរណ៍អញ្ចឹងយើងលើកថាភិក្ខុសម័យព្រះអង្គណាសម័យព្រះអង្គគេមិនដូចជាភិក្ខុយើងសម័យឥឡូវយើងនឹងទេសម័យព្រះអង្គគេបន់ឲ្យតែព្រះអង្គបញ្ញត្តិនៅសិក្ខាបទដើម្បីគេសប្បាយនឹងធ្វើតាមរីករាយនឹងធ្វើតាមហើយយើងណាខំគេចទៅឲ្យតែមានចន្លោះកន្លែងណាទៅកន្លែងនឹងឯងដូចត្រីឆ្លាតអញ្ចឹងណាណាអាចូលក្រុមធនថ្មអាត្រីឆ្លាតនៅវាជាគេចនឹងថ្មដែរត្រីឆ្លាតស្គាល់ដែរអាធ្វើប្រហែលនឹងមិនរៀងវាមិនអូសប៉ែតអានឹងវាអាចអាថ្មចង្អៀតប៉ុណ្ណាវាជាទៅចូលបានមែនទេវាគេចអត់ឲ្យទៅថ្មទេអាខ្ញុំលើកអញ្ចឹងយល់បានដែរអានឹងសភាពនៃចិត្តតម្កល់ចិត្តខុសគ្នាណាអាស្វាទាំងអស់ហ្នឹងគឺខុសគ្នាណាអត់ដូចគ្នាទេយើងនេះអបងហាមចេះទៅដាក់អានឹងត្រូវអានឹងអីទេអីបើថានឹងអត់ត្រូវទេផ្លុចតាក្លែងនឹងបាត់វាអត់មានអាសិអាទឹកចិត្តសប្បាយរីករាយនឹងធ្វើតាមវាអត់មែនកណាជេបាទគឺសត្វគ្រប់អង្គតែគុំនៅក្នុងស្លាប់សតវកម្មទេអរគុណនៅក្នុងបរិវេណស្លាប់ទឹកណាទេសត្វគ្រប់គ្រងទៅគ្រប់ពីពួកគ្រូនៅក្នុងរបស់ខ្ញុំបាទតាមសាគរគ្រូគ្រប់គ្រូគឺជាការបានតាមគ្រូតាមខាងគឺថាគឺអង្គបានសម្ដែងពីលោកអង្គរបស់គឺបានសម្ដែងថាស្លូតលោកជាបច្ចុប្បន្នបានលោកក្នុងរបស់គឺណាបានតែថាក្នុងចក្រវាលគឺថាគុំទឹកគូជាក្នុងលោកតែសម័យអើព្រមព្រះសម័យខ្ពស់ជាងបងព្រមព្រះសម័យខ្ពស់ជាងព្រមព្រះសម័យដូចជាខ្ពស់ជាងព្រមចក្រវាលដូចជាអត់ទេដូចជាភ្នំចក្រវាលទៀតជាងភ្នំព្រះសម័យដូចជា4000យោចេះប៉ុណ្ណឹងឯងទៀតជាងហ្នឹងបងទៀតជាងគ្នា
ភ្នំព្រះសុមេរុប្រហែលជា 4,000 យោជន៍ចំដឹងគាត់តែខ្ញុំចាំច្បាស់លាស់ទេណាគាត់តែដឹងថាភ្នំចក្រវាលទៀតជាងទៀតជាងណាល្អអរគុណលោកប្អូនពាក្យដែលយើងសម្ដែងពាក្យដែលយើងនិយាយយើងអ្នកស្ដាប់ត្រូវឲ្យយល់ថាជួនកាលយើងនិយាយពាក្យចក្រវាលនឹងក៏បានឬក៏យើងហៅថាមួយលោកធាតុក៏បានឬក៏យើងនិយាយអំពីពាក្យថាមហាកັບមួយនឹងក៏បានត្រូវគ្នាមហាកັບជាបើលោកគ្រូធំក៏ច្រើនប្រើមកផែនដីមកផែនដីអញ្ចឹងណាអញ្ចឹងពាក្យនឹងនេះយើងអាចយល់ថាតែមួយជាវេវចនៈតែមួយអញ្ចឹងណានឹងគឺជួនកាលគេប្រើជាលោកធាតុក៏បានឬក៏ជួនកាលគេប្រើចក្រវាលក៏បានក៏ប៉ុន្តែដែលនៅក្នុងបត្រៃបេដកឬក៏នៅក្នុងព្រះអដ្ឋកថាអីគឺថាលោកចានប្រើចក្រវាលច្រើនចក្រវាលដូចជា10,000ចក្រវាលឬក៏100,000កោតចក្រវាលឬក៏អនន្តចក្រវាលអញ្ចឹងគេប្រើអញ្ចឹងលោកប្អូនហើយក៏កលែងខ្លះក៏បត្រៃបេដកក៏ព្រះអង្គសម្ដែងថាជាលោកធាតុក៏អញ្ចឹងណាអញ្ចឹងពាក្យហ្នឹងជាវេវចនៈអញ្ចឹងណាបងប្អូនហ្នឹងណាតាចក្រវាលទាំង4អត់ទេមិនមែនចក្រវាលទាំង4ទេខ្ញុំមិនប្រើអញ្ចឹងខ្ញុំប្រើទ្វីបទាំង4នៅជុំវិញភ្នំព្រះសុមាបាទនឹងលោកប្អូនត្រូវគិតពីព្រោះថាវិជាសាស្ត្រយើងសពថ្ងៃនេះយើងថាព្រះអាទិត្យនៅមួយកន្លែងហើយផែនដីវិលជុំវិញព្រះអាទិត្យវិលជុំវិញព្រះអាទិត្យផងហើយវិលជុំវិញខ្លួនឯងផងយល់ទេចឹងឯព្រះច័ន្ទវិញវិជាសាស្ត្រយើងស្ដៅជឿថាគឺថាវិលជុំវិញផែនដីហើយក៏ជុំវិញព្រះអាទិត្យអញ្ចឹងបានវាមាននៅពេលណាមួយនោះផែនដីនិងព្រះច័ន្ទនិងព្រះអាទិត្យវានៅខ្សែជាមួយគ្នាដែលយើងនិយាយថាច័ន្ទគ្រះឬក៏សូរ្យគ្រះអីណាអាហ្នឹងគឺតាមវិជាសាស្ត្រណាលោកប្អូនហ្នឹងហ่ะក៏ប៉ុន្តែតាមការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធ
គឺលោកធាតុភ្នំព្រះសម័យក្តីឬក៏ផែនដីក្តីដែលយើងហៅថាតំពូទ្វីបឬក៏ដល់ក្រៅទ្វីបនេះអត់មានប្រែប្រួលទៅណាទេអ្នកដែលវិលគឺព្រះច័ន្ទហើយនិងព្រះអាទិត្យវាខុសគ្នាអញ្ចឹងណាលោកបងអូនអានឹងអញ្ចឹងហើយព្រះច័ន្ទនិងព្រះអាទិត្យនេះមានកម្ពស់ស្មើនឹងពាក់កណ្ដាលភ្នំព្រះសុមេរុដែលចេញអំពីផ្ទៃទឹកមហាសមុទ្រតើភ្នំព្រះសុមេរុទាំងអស់មានភ្នំព្រះសុមេរុទាំងអស់មាន16,800យុទ្ធនិងភ្នំព្រះសុមេរុតាំងអំពីបាទនៃចក្រវាលបាទនៃលោកធាតុរហូតដល់កំពូលក៏ប៉ុន្តែភ្នំនឹងគឺថាលិចនៅក្នុងសមុទ្រប៉ប៉ិនណាលូតទៅលើសមុទ្រប៉ប៉ិននឹងស្មើគ្នាអញ្ចឹង168,000យោជន៍នៅសល់ប្រមាណ84,000យោជន៍អញ្ចឹងលិចនៅក្នុងមហាសមុទ្រ84,000យោជន៍ហើយហើយនៅលើផ្ទៃសមុទ្រទៅខាងលើកំពូលដែរ84,000យោជន៍ហើយព្រះអាទិត្យនិងព្រះច័ន្ទនៅពាក់កណ្ដាល84,000យោជន៍ហ្នឹងឯងអញ្ចឹងព្រះអាទិត្យកពស់ពីផ្ទៃសមុទ្រទៅបានប្រមាណ42,000យោជន៍ហើយភ្នំចក្រវាលភ្នំចក្រវាលទៀបជាងភ្នំព្រះសុមេរុដូចជា6,000ឬក៏4,000ចឹងទៅខ្ញុំភ្លេចតើណាហ្នឹងហើយនេះមានអ្នកណាចាំដែរអត់ចាំទេដូចជាទៀបជាង4,000ឬក៏6,000ណាឥឡូវយើងថាទៀបជាង6,000ចុះណាណាអញ្ចឹងភ្នំព្រះសម័យមាន160,000ប្រមាណ164,000យោជន៍យល់ទេចឹងព្រះភ្នំព្រះសម័យមាន168,000យោជន៍ភ្នំចក្រវាលមាន164,000យោជន៍ហ៎បើទៀបជាង4,000ណាបើទៀបជាង4,000អញ្ចឹងភ្នំចក្រវាលមាន164,000យោជន៍យល់ទេចា៎អញ្ចឹងចក្រវាលនឹងលិចនៅក្នុងសមុទ្រពាក់កដាហើយឡើងមកលើពាក់កដាអញ្ចឹងពីផ្ទៃសមុទ្រទៅមានប្រមាណ82,000យោជន៍យល់ទេចា៎82,000យោជន៍ហើយព្រះអាទិត្យមានតែ42,000យោជន៍អញ្ចឹងព្រះអាទិត្យខ្ពស់ជាងឬចក្រវាលខ្ពស់ជាងយល់ទេចា៎អញ្ចឹងអត់មានពលិជាទៅខាងក្រៅបានទេពីព្រោះភ្នំចក្រវាលនឹងបាំងជិតអស់ហើយពីព្រោះព្រះអាទិត្យទៀបជាងភ្នំចក្រវាលអញ្ចឹងណាលោកបងណឹងណាមក24,000យោជន៍បាទផ្ទះរបស់នេះ
កាលណាយើងនិយាយផ្ទៃពាក្យថាប្រើផ្ទៃគឺយើងនិយាយផ្ទៃខាងលើអានេះវាកម្រាស់អា240000យុយជាកម្រាស់របស់ផែនដីហើយក្នុងកម្រាស់ផែនដីហ្នឹងវាចែកជា2មួយគេហៅបੰសុបតវេមួយគេហៅសេឡាសេឡាបតវេមានកពស់ស្មើគ្នាកម្រាស់ស្មើគ្នាអញ្ចឹងបੰសុបតវេមានប្រមាណបើពាក្យកដាល240000យោ120000យោអញ្ចឹងសេឡាបតវេហ្នឹងក៏120000យោហើយនៅក្នុងបੰសុបតវេ120000យោណាគឺជាការមានរណ្ដៅនរៈហើយរណ្ដៅនរៈអត់មាននៅក្នុងអត់នៅក្រោមទ្វីបឧដរក្រោមទ្វីបទេអត់នៅក្រោមពពវិទេទ្វីបទេអត់នៅក្រោមអបរៈគោយានទ្វីបទេរណ្ដៅនរៈគឺនៅក្រោមចម្ពូទ្វីបសូម្បីតែលោកធាតុណាក៏ដែរគឺរណ្ដៅនរៈនៅក្រោមចម្ពូទ្វីបយល់បានណាចឹងតែមួយនឹងទេមានតែមួយនឹងទេនៅក្រោមចម្ពូទ្វីបនឹងតែម្ដងអានឹងយើងអត់ដឹងឯរឿងហេតុអីអញ្ចឹងអត់ដឹងថាយ៉ាងម៉េចនេះវាជាការកើតនៃធម្មជាតិដែលមានអតុជាសមុដ្ឋានទៅអញ្ចឹងគឺមានច្បាប់ត្រឡប់អញ្ចឹងដូចថាយើងសួរថាអត់មិនព្រោះផែនដីមាន12យោជន៍ដោយសារហេតុអីអានឹងយើងអត់ឆ្លើយអត់កើតនោះហើយយើងមើលទីចម្ពូទ្វីបយើងចោះទៅ15000យោជន៍ដល់រណ្ដៅសញ្ជីវនរៈមួយមែនទេហោហើយទៅដល់កាលៈសតនរៈ15000យោជន៍ទៀតណាអញ្ចឹងរណ្ដៅនរៈហ្នឹងជម្រៅ15000ប្រមាណដងយើងគិតមើលយើងរាប់មើលរណ្ដៅនរៈ8រណ្ដៅអញ្ចឹងចន្លោះមានប្រមាណដែរល្អយល់ទេអញ្ចឹងយក15000យកគុណនឹង8តែស្មើនឹងកម្រាស់ដីបੰសុបតវៃដែរឬទេអត់ទេគុណនឹង8ចុះអាលើចម្ពូទ្វីបនោះបងរាប់ផងចន្លោះនឹងមួយទៀតផងយក15គុណនឹង8តើ120ឃើញត្រូវទេស្មើនឹង120000យោជន៍អត់ខុសជំរឿនឹងស្មើល្មមនឹងស្មើនឹងបੰសុខអស់ស្មើទៅទួលជាមួយនឹងសិលាបថាវៃអញ្ចឹងបងស្ដាប់បានណានៅក្នុងផែនដីកម្រាស់12យោជន៍ដែលជាបੰសុបថាវៃនៅក្នុងដីកម្រាស់
ដីណាដែលជាបੰសុបត្តវ័យណាជិះបានវាមានពាក្យជំរឿលោកបងជំរឿ 15,000 ចោះចោះទៅក្រៅអញ្ចឹងតែនៅក្នុងកម្រាស់ដីបੰសុបត្តវ័យ12យក120,000យកនឹងអញ្ចឹងណាបងនឹងហើយដែលយើងចាំនេះយើងចាំថានរៈរណ្ដៅនរៈមានតែនៅក្រោមចម្ពូជាពិសេសស្រួលចាំជាងគេរណ្ដៅនរៈនៅក្រោមសាលារៀនសតិប្បដ្ឋានបាទបាទបាទអរគុណណាស់ណាស់មិនលោកមាលីអឺព្រះអាទិត្យគឺព្រះថាថាលោកបយលអញ្ចឹងហើយនៅពេលដែលព្រះអាទិត្យនៅនឹងចម្ពូទ្វីបនៅចម្ពូទ្វីបហ៎អញ្ចឹងព្រះអាទិត្យវិលពីពីឆ្វេងទៅស្ដាំនៃភ្នំព្រះសុមាយល់ទេអញ្ចឹងកាលណាព្រះអាទិត្យនៅកណ្ដាលថ្ងៃត្រង់នៃចម្ពូទ្វីបអញ្ចឹងអមរគោយានទ្វីបស្រាងស្រាងអមរគោយានទ្វីបគឺស្រាងស្រាងហើយចិត្តភ្លឺហើយបើដល់ក្រោទ្វីបកណ្ដាលអត្រាតយល់ទេចឹងឯពុព្វវិទ្យាទ្វីបលងាចបាទវាចឹងហើយបើសិនតែព្រះអាទិត្យទៅនៅនឹងត្រង់កណ្ដាលថ្ងៃត្រង់នៃអមរគោយានទ្វីបអញ្ចឹងចម្ពូទ្វីបយើងលងាចដែរចិត្តប្រឡប់ដែរហើយដល់ក្រៅទ្វីបស្រាងស្រាងហើយបើពុព្វវិទ្យាទ្វីបកណ្ដាលអត្រាដល់តានេះចាដោយសារបាំងនឹងទុំព្រះសុសុមាហ្នឹងប្រណាំងហ្នឹងហើយយើងគិតទៅយើងគិតទៅឃើញអញ្ចឹងហើយតែប៉ុន្តែយើងកុំឲ្យយើងកុំឲ្យយកទ្រឹស្ដីពុទ្ធសាសនាទៅនេះជាបោកច្របល់ជាមួយនឹងវិទ្យាសាស្ត្រត្រូវនិយាយឲ្យដាច់គ្នាអញ្ចឹងបានជាអ្នកអំពេញហ្នឹងដែលខ្ញុំចាប់ផ្សាយនៅអំពេញនេះគឺថាលោកគ្រូរស់សភានិយាយជំរឿរបស់នរកលេខធ្លាយផែនដីនដៅនរកវាធ្លាយផែនដីខ្ញុំយល់មិនខ្ញុំយល់ទេគឺថាអ្នកឯងយកសមត្ថកម្មពុទ្ធសាសនាទៅនិយាយក្នុងវិជាសាគឺនិយាយទៅដាច់គ្នាវាត្រូវដាច់គ្នាថាតើពុទ្ធសាសនានិយាយផែនដីនឹងវាចេញពីណាមកហើយចំពោះវិជាសាគេថាជាផែនដីនឹងគឺមូលដោយផ្លែក្រូចអញ្ចឹងដែរដែរនៅក្នុងលំហអាកាសហើយវិលជុំវិញព្រះអាទិត្យយល់ទេអញ្ចឹងអញ្ចឹងយើងនិយាយវិជាសាស្ត្រយើងត្រូវនិយាយតាមផ្នែកវិជាសាស្ត្រឥឡូវចង់និយាយពុទ្ធយើងត្រូវមកនិយាយតាមសមត្ថកម្មរបស់ពុទ្ធដែលព្រះអង្គសម្ដែងយល់ទេអញ្ចឹងហើយបើសិនជាយើងយកទ្រឹស្ដីរបស់ព្រះអង្គយកទៅនិយាយជាមួយនឹងវិជាសាស្ត្រលោតពោលថាព្រះអង្គត្រង់សំដែងខុសនឹងកនបដាលនឹងកនមួយម៉ាត់នឹងគឺកនហើយមួយម៉ាត់នឹងមិនមែនអញ្ចឹងបានជាខ្ញុំយកនរៈមកនិយាយណា
គឺថាកោកាលិកៈនឹងគ្រោះថ្នាក់អាស្រ័យមាត់នេះតែម្ដងឬមាត់នេះគ្រោះថ្នាក់ជាទីបំផុតណែបើសិនជាពលល្អបានប្រយោជន៍បើពលអាក្រក់គឺគ្រោះថ្នាក់អាស្រ័យដោយមាត់ខ្លួនឯងគឺចឹងបានយើងត្រូវគិតឲ្យបានច្បាស់លាស់មុននឹងពលមុននឹងថាមុននឹងកំណត់នៅរឿងអ្វីមួយគឺគ្រោះថ្នាក់ដោយសារដោយសារមាត់នេះខ្លាំងណាស់ណ៎អញ្ចឹងបាទខ្ញុំលើកកោកលិកៈក្តីឬក៏ដូចជាឧបាសកណ៎ចម្រើនកម្មដ្ឋាន30ឆ្នាំហើយខ្លួនឯងមានសូម្បីតែបលឺទូចមួយក៏អត់បានឃើញដែរហើយទៅជាពោលថាធរបស់ព្រះសម្មាសម្ពុទ្ធមិនមែនជានៃយេនិកៈធរកណ្ណម៉ាត់ដឹងមិនខ្ចេះតកាជាកពើហើយកពើហ្នឹងលេបសំប៉ានមួយដឹកឈើយ៉ាងពេញចូលទៅទាំងអស់គ្នាតបាក់ទៅចូលក្នុងពោះកពើទៅអាហ្នឹងនិយាយអញ្ចឹងបាននិយាយទៅខ្ញុំលើកអំពីនរកមកនេះខ្ញុំចង់និយាយថាគ្រោះថ្នាក់របស់យើងគ្រោះថ្នាក់អាស្រ័យដោយមាត់នេះគឺក្រៃលែងជាទីបំផុតដែរជាពិសេសគឺមាត់ដែលតេះឌៀលព្រះអរិយៈនឹងគឺកែអត់រួចសិតទៅចូលទៅបទុំនរកហ្នឹងណាអាដែលអាយុវែងវែងហ្នឹងឯងចឹងប្រយ័ត្នប្រយែងណាទីណាហ្នឹងចឹងមានអាសុទីដែរចិត្តដល់មកហើយមកយប់មកថ្ងៃហ្នឹងសង្ខេតៈហ្នឹងគឺស្មើជាមួយនឹង144លានឆ្នាំមនុស្សមកយប់មកថ្ងៃហើយយើងចង់ដឹងថានរកនឹងមានប្រមាណ10000ឆ្នាំយើងយកយើងយក2000ទៅយើងយក2000ឆ្នាំនរកនឹងទៅគុណជាមួយនឹង365ថ្ងៃទៅពីព្រោះអានេះវាគិតមួយថ្ងៃណា365ថ្ងៃហើយគុណជាមួយនឹង144លានឆ្នាំមនុស្សអញ្ចឹងទៅឃើញអាយុរបស់នរកសង្ខេតនរកឯងមានប្រមាណនឹងឃើញហើយយើងយកគុណប៉ុណ្ណឹងតែអត់ទេវាក៏សូមបីតែនរកដែលខ្ញុំថាថេនឹងខ្ញុំជម្រាបហើយថានៅក្នុងអត្ថកថាក៏អត់មានទេហើយនៅក្នុងអភិធម្មតសង្កហៈបរមត្ថជោតិកាក៏អត់មានដែរនេះក្នុងគម្ពីរមួយដែលគេការសិក្សាខ្ញុំហើយខ្ញុំមើលទៅខ្ញុំឃើញថាស្រួលយើងចំណាំយល់ទេចឹងខ្ញុំគ្រាន់តែប៉ុណ្ណឹងតើបញ្ជាក់ថាមានអីនៅណាណាគឺមិនប្រកបបជាទេគន្តែបើប្រកបបជាគឺថាគឺនរកហ្នឹងគឺយោទៅតាមកម្លាំងកម្មរបស់ខ្លួនដល់តនេះអញ្ចឹងសូម្បីតែមានចំណែកអញ្ចឹងក៏ដែរក៏ប៉ុន្តែគឺនរកហ្នឹងតើអស់កម្មគឺត្រូវតែបដិសន្ធិដល់ទេក្នុងកម្មមួយមួយដែលញ៉ាំងឲ្យផលអញ្ចឹងនឹងអញ្ចឹងណានឹងយើងនិយាយប្រាប់គ្នាហើយមិនជាប្រកបទៅជានេះគ្រាន់តែស្រួលងាយដែលយើងចងចាំហើយយើងប្រាប់គ្នាចំនួនលេខទាំងអស់ហ្នឹងក៏ដើម្បីឲ្យយើងដឹងថាទីហ្នឹងគឺគួរឲ្យតក់ស្លុតដល់យ៉ាងក្រៃលែងណាហ្នឹងតែប៉ុណ្ណឹងឯងអញ្ចឹងប៉ុណ្ណឹងហ៎អត់មានសួរអីទៀតទេហ៎អត់មានទេហ៎
នឹងអាចចេញស្អែកយើងចាំយ៉ាងម៉េចត្រូវការសួរយ៉ាងម៉េចយើងចាំជួបគ្នាថ្ងៃស្អែកទៀតណាទីណាហើយសូមអនុមោទនឹងព្រះអរិយសង្ឃដោយគោរពសមាដោយជីវិតសពសពការហើយនឹងសូមថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់គ្រប់ព្រះអង្គដែលព្រះអង្គមានបតីខិតខំនិមន្តមកទោះជាក្តៅក្តីតិចក្តីចិត្តក្តីឆ្ងាយក្តីមានប្រក្តីនិមន្តមកសិក្សាឥឡូវគង់នៅក្នុងសាលារៀនសតបដ្ឋាននេះក្តីក្នុងឧបចារៈនៃសាលាក្តីដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងហើយនឹងសូមគោរពចំពោះលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអដែលខំប្រឹងប្រែងរួមគ្នាញ៉ាំនៅធម្មទានឲ្យប្រព្រឹត្តទៅសម្រេចរាល់រាល់ឆ្នាំអស់កាលដ៏យូរដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏យ៉ាងក្រៃលែងណាស់បន្ទាប់អំពីសេចក្តីនមស្ការដោយសេចក្តីសង្ខេបត្រឹមប៉ុណ្ណេះខ្ញុំប្រករណាខ្ញុំបាទសូមអរតនីនិមន្តព្រគុណម្ចាស់គ្រប់គ្រប់ព្រះអង្គសូមអញ្ជើញលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអយើងបន្តនៅការសិក្សាព្រះអភិធម្មនេះតទៅទៀតសូមអរតនីនិមន្តហើយនឹងសូមអញ្ជើញបាទជាងយើងនឹងបន្តទៅទៀតនៅក្នុងរឿងរ៉ាវទាំងឡាយដែលតាក់ទិននៅក្នុងវដ្តសង្សារនេះដែលព្រះអង្គបានត្រាស់ដឹងឃើញច្បាស់ហើយកំណត់ដឹងបានគឺថាមិនមានទីបំផុតដែលនឹងអាចដឹងបានទីបំផុតខាងដើមពីត្រឹមណាក៏មិនដឹងបាក់ក៏មិនបានដឹងហើយទីបំផុតខាងចុងអនាគតនោះនោះក៏មិនអាចដឹងបានព្រោះពពុះនៃសង្ខារធនេះ
កើតឡើងអំពីបច្ច័យមានបច្ច័យគឺត្រូវតែកើតឡើងមិនកើតឡើងបានតើតែអស់ទៅនៃបច្ច័យនឹងទ្រឹស្ដីយះហ្នឹងគឺថាដូចជាភ្លើងអញ្ចឹងឆេះបានអាស្រ័យដោយអស់ឬក៏គ្រឿងដែលត្រូវឆេះណាបើយើងចេះតែបោះអស់បន្ថែមចូលទៅក្នុងគំនួភ្លើងនៃកំពុងឆេះឬក៏បោះគ្រឿងដែលអាចឆេះនឹងចូលចេះតែបន្តមិនដាច់ភ្លើងរលត់ដែរណែគឺថាព្រោះភ្លើងនេះវាឆេះអាស្រ័យទៅដោយអស់ដោយមានអស់ជាបច្ច័យអញ្ចឹងវាចេះតែឆេះតែរហូតអញ្ចឹងឯងយើងចិត្តបន្ថែមអស់ថែមហើយថែមទៀតថែមហើយថែមទៀតអញ្ចឹងកាលណានឹងរលត់ក៏ប៉ុន្តែភ្លើងដែលឆេះនេះអ្នកដែលមានបញ្ញាដឹងថាមកអំពីការប្រជុំនៃអស់អញ្ចឹងដើម្បីឲ្យភ្លើងរលត់ប្រឹងឲ្យផ្លុំឲ្យរលត់ឬក៏ត្រូវរំកិលអស់នឹងឲ្យដាច់ពីគ្នាហ្នឹងអានេះជាឧបាយជាឧបាយដោះស្រាយរបស់អ្នកដែលបានត្រាស់ដឹងហើយបានឃើញច្បាស់ហ្នឹងគឺប៉ុណ្ណាដល់ថ្ងៃហ្នឹងគឺយើងជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធយើងបន្ថែមយើងចេះតែបោះបន្ថែមអស់ទៅឬក៏យើងរើកំណាត់អស់នឹងឲ្យដាច់អំពីគ្នាល្អហ្នឹងគឺយើងឃើញថាយើងអាចយល់ថាបើសិនជាអស់នឹងដាច់អំពីគ្នាហើយភ្លើងត្រូវតែរលត់ភ្លើងតួយ៉ាងដូចជាឧបាទានខណ្ឌទុកនេះអញ្ចឹងចេះតែបន្តទៅបន្តទៅមិនមានទីបំផុតនេះមកអំពីការប្រជុំទៅដោយបែបចេះមែនទេណែដល់តែព្រះអង្គទ្រង់បានត្រាស់ដឹងព្រះអង្គឃើញថាមិនត្រូវបោះបន្ថែមឬក៏ចេះតែរុញអស់ឲ្យតជាប់គ្នាអញ្ចឹងបានទេដូចជាភ្លើងមិនអាចរលត់បានទេអ្នកឯងរំគាយអស់ឲ្យដាច់អំពីគ្នាមកហ្នឹងហើយអាកាដែលរំគាយអស់ឲ្យដាច់អំពីគ្នាហ្នឹងហ្នឹងឯងដែលច
ាបដិបត្តិទៅជាការបដិបត្តិអ្នកណាធ្វើបានភ្លើងត្រូវរលត់អ្នកណាធ្វើមិនបានភ្លើងនៅតែឆេះរហោនឹងដែលយើងត្រូវឲ្យដឹងច្បាស់ដោយខ្លួនឯងពីព្រោះរឿងព្រះពុទ្ធសាសនានេះមិនមែនជាសាសនាអង្វកមិនមែនជាសាសនាត្រូវបន់ស្រន់អីទេឬក៏សូមយ៉ាងនេះសូមយ៉ាងនោះគឺអត់មែនទេព្រះពុទ្ធសាសនាគឺជាសាសនាមួយត្រូវប្រព្រឹត្តត្រូវធ្វើត្រូវចម្រើនត្រូវបដិបត្តិត្រូវតែខំប្រឹងប្រែងព្យាយាមដោយកម្លាំងនៃសេចក្តីព្យាយាមរបស់យើងមួយអ្នកមួយអ្នកហ្នឹងហើយរាល់ថ្ងៃស្អីដែលវាចេះតែរុញអស់បញ្ចូលតើបើបានជាអង្គធរស្អីដែលចេះរុញអស់បញ្ចូលតើហ្នឹងគឺនឹងយើងថាមកអំពីតណ្ណាហាមកអំពីអវិជ្ជាហើយអតណ្ណាហានោះមកពីណាអតណ្ណាហានោះមកពីណាហ្នឹងឯងថាមកពីឧបាទានហើយឧបាទាននឹងមកពីណាសរុបសេចក្តីមកនឹងថាវេទនាហើយអវេទនានោះមកពីណារឿងរ៉ាវគឺរឿងភាសានឹងឯងរឿងភាសានឹងឯងដែលវាត្រូវប្រជុំទៅដោយធភាសានេះគឺជាការប្រជុំទៅដោយធ3គឺអីខ្លះភាសានឹងគឺជាការប្រជុំនៅធ3ស្អីខ្លះអារម្មណ៍មួយត្រូវហើយវត្ថុមួយដាក់មួយទៀតនោះគ្រប់ហើយនឹងគឺចិត្តមួយឃើញវាប្រជុំគ្នានៅនឹងគឺអវត្ថុទាំង3ណាដែលវាព្រមជាមួយនឹងគ្នាដោយអាស្រ័យភាសាមែនហ្នឹងហើយបើនិយាយអន្តិតាមផ្លូវភ្នែកអវត្ថុបានដល់អីអេវត្ថុបានដល់អីអានឹងអាចខុវត្ថុភ្នែកមែនហ៎ចេះចិត្តបានដល់អីតាមផ្លូវភ្នែកជាចង់និយាយតាមផ្លូវភ្នែកគឺចក្ខុវិញញាណអារម្មណ៍បានដល់អីរូបអារម្មណ៍ឃើញទេយើងឲ្យយល់អញ្ចឹងយើងឲ្យយល់អង្គធអញ្ចឹងតែគឺថាតាមផ្លូវភ្នែកវាមានអាភាសៈហ្នឹងឯងវាប្រជុំមកវាប្រជុំមក
វាបើបល័យលោកហៅថាសន្និបាតណាគឺប្រជុំទៅដោយធ3គឺវត្ថុ7ហើយនឹងអារម្មណ៍ហើយនឹងអារម្មណ៍ព្រមគ្នាអញ្ចឹងហើយកាលណាវាប្រជុំបានហើយអញ្ចឹងវាត្រូវឃើញឬក៏មិនឃើញកាលណាឃើញហើយមានដឹងឆ្ងាញ់ឬក៏មិនឆ្ងាញ់ហ៎ឃើញតើឃើញនឹងឆ្ងាញ់ដែរទេណោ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 អាការឃើញខ្លះគឺឆ្ងាញ់ហ្មងហ៎នេះឃើញទេវាដោយការសោយនៃអារម្មណ៍ជាសុខឬក៏ជាទុក្ខហ្នឹងអានឹងវេទនាមិនកើតឡើងឃើញទេហើយកាលណាសោយមានអាសុកសេងមានអាទុកសេងអ្នកណាចូលចិត្តទុកឃើញទេវាគ្មានកាលណាហ៊ានអាសោយនៅអារម្មណ៍ទៅដោយវេទនាយ៉ាងហ្នឹងហើយម្ដងសុកម្ដងទុកអញ្ចឹងហើយនេះដូច្នេះអ្នកណាចូលចិត្តអាទុកមែនទេគឺមិនត្រូវការទេអាទុកក៏តែសុកត្រូវការដែរត្រូវការយើងមើលក្រណាអត់ចង្ហើនឹងមានចង្ហើអ្នកណាត្រូវការមានឬក៏ត្រូវការអត់នោះត្រូវការមានណាបើចំពោះអ្នកដែលថាអាមានក៏មិនត្រូវការអាអត់ក៏មិនត្រូវការអានឹងវាស្រួលណាដែលថាអាត្រូវការមាននេះហើយវាបែរជាអត់វិញនេះនេះបែរជាអត់វិញហ្នឹងដូច្នេះសភាពនៃចិត្តរបស់យើងនឹងវានាំមកនៅសេចក្តីថ្នាំងឋានៈជំអៀតចង់ចង្អល់ហ្នឹងតែចូលដល់ជំអៀតចង្អល់អញ្ចឹងហើយព្រោះអីព្រោះអីពីព្រោះអាតណ្ហាហ្នឹងវាកើតឡើងដោយការសោយនៅអារម្មណ៍អានឹងហើយដែលយើងរុលអស់ចូលយើងចេះតែរុញអស់ចូលទៅរហូតបោះចូលទៅរហូតគឺតណ្ហានឹងឯងព្រះរហន្តដែលលោកអស់នៅកិលេសហើយក៏ប៉ុន្តែលោកនៅសោយអារម្មណ៍ដែរទេណែមែនហ៎លោកសោយនៅអារម្មណ៍ក៏ប៉ុន្តែលោកមានបានជាប់ចំពាក់មានសេចក្តីត្រេកអរក្នុងអារម្មណ៍ដែលជាអិដ្ឋារម្មណ៍ឬក៏បដិខៈនៅក្នុងអារម្មណ៍ដែលជាអនិដ្ឋារម្មណ៍លោកដែលតោះជាមួយនឹងអារម្មណ៍ដែលមិនជាទីពេញចិត្តឬក៏ចូលចិត្តនឹងអារម្មណ៍ដែលជាទីពេញចិត្តដែរឬទេអត់មានព្រោះអីហ្នឹងឯងឃើញទេព្រោះថាបតីរបស់ព្រះអង្គមាននៅកិលេសក៏ប៉ុន្តែយើងដែលមាននៅកិលេសនេះយើងដែលមានកិលេសនេះយើងទៅធ្វើដូចលោកគឺធ្វើទៅមិនបានទេលោកយើងមិនអាចធ្វើឲ្យបានដូចលោកបានទេព្រោះលោកវាអត់មានលោកវាអត់មានអាពួកហ្នឹងក៏ប៉ុន្តែយើងមានណាដែលយើងមានហើយយើងធ្វើឲ្យដូចលោកធ្វើទៅបានដែរអត់អាចទៅបានទេ
មែនទេដូចជាផ្លែល្ហុងខ្ចីយ៉ាងល្ហុងនៅក្នុងនេះមានអីមានចោយើងយកកញ្ចក់ទៅចាក់ចេញចោហើយឲ្យល្ហុងខ្ចីនេះថាទេយកកញ្ចក់ទៅចាក់មិនឲ្យចេញចោដូចជាអាល្ហុងដែលវាក្រៀមនោះធ្វើដូចអាល្ហុងក្រៀមធ្វើបានដែរគឺអត់បានទេគឺយើងត្រូវតែចេញចោអញ្ចឹងតែម្ដងដាប់បានទេអញ្ចឹងនិយាយកុំឲ្យមកធ្វើខ្លួនយើងដូចព្រះអរហន្តនោះទៅវាមិនរួចទេហើយវាអត់បានប្រយោជន៍ទៀតខំធ្វើយ៉ាងណាក៏អត់ឈ្មោះថាបានធ្វើអ្វីទេយល់ទេអញ្ចឹងដែលយើងត្រូវខំធ្វើនេះត្រង់ត្រូវខំធ្វើថាមានការសោយនៅអារម្មណ៍ហើយតណ្ហាវាកើតឡើងក៏វាកើតឡើងហើយក៏ប៉ុន្តែត្រូវកំណត់ដែរត្រូវកំណត់ដែរនេះត្រូវកំណត់ដែររឿងវានៅកន្លែងដែលយើងកំណត់ដឹងបាននេះកំណត់ដឹងបាននៅភាសាក៏បានកំណត់ដឹងបាននៅវេទនានឹងក៏បានកំណត់ដឹងបាននៅអារម្មណ៍នោះឯងក៏បានឲ្យតែយើងកំណត់ដឹងបានកាលណាកំណត់ដឹងបានដោយសតិនិងបញ្ញាដូច្នោះទ្វារវិថីភ្នែកហើយនឹងទ្វារវិថីកំណត់ដឹងដូចគេដែរយើងពីលើកមុនយើងមិននិយាយទ្វារវិថីតាមភ្នែកមិនអញ្ចឹងតាមទ្វារវិថីតាមភ្នែកយើងឃើញរូបអញ្ចឹងហ៎ឃើញរូបទៅសម្បតិឆានៈសន្តិណាវោថវណៈជាវ័នជាវ័នវិលេងហ៎វាស៊ីនៅអារម្មណ៍វាសោយនៅអារម្មណ៍ជាសុខជាទុក្ខនៅពេលហ្នឹងឯងហើយតណ្ហាដែលត្រូវកើតអីវាត្រូវកើតនៅក្នុងនឹងតែម្ដងភ្លាមភ្លាមនឹងតែម្ដងមែនហ៎អានឹងក៏តាមផ្លូវភ្នែកហើយក៏ប៉ុន្តែអ្នកចំពោះយើងដែលបានជួបព្រះសម្មាសម្ពុទ្ធយើងបានស្ដាប់អំពីប្រអស់របស់ព្រះអង្គមកយើងមានឧបាយមួយគឺថាកំណត់ដឹងកំណត់ដឹងហ្នឹងគឺទូសតិនិងបញ្ញាកើតឡើងយល់ទេចា៎គ្មានស្អីមកអាចកំណត់ដឹងជំនួសសតិនិងបញ្ញាអត់មានទេបើសភាវៈហ្នឹងមិនកើតឡើងឈ្មោះថាអត់កំណត់ទេយល់ទេអញ្ចឹងនឹងបើសតិនិងបញ្ញាកើតឡើងកំណត់ដឹងដូចជាកំណត់ដឹងនៅអីថាកំណត់ដឹងនៅភាសាសតិជាសភាវៈដែលប្រកបខ្លួនវាមកឲ្យប្រកបខ្លួនហ្នឹងគឺប្រកបលក្ខណៈប្រកបលក្ខណៈហើយឬក៏ដូចជារូបារម្មណ៍ឬក៏ដូចជាវេទនាទាំងអស់ហ្នឹងឬក៏វាដូចជាតណ្ហាអីហ្នឹងក៏ដែរអាចមកជាអារម្មណ៍តណ្ហាជាសភាវៈដែរជាសភាវៈអីយេស៊ូវថាតណ្ហាជាសភាវៈកាលណាជាសភាវៈពាក្យថាសភាវៈនេះកាលណាគេនិយាយសភាវៈគឺគេនិយាយជាប់នឹងលក្ខណៈអកតេបន្តែដែលរងថ្ងៃនេះចឹងនិយាយជាប់នឹងមកពី
លោកអ្នកស្ដាប់នឹងលោកស្ដាប់ចំនួនតន់ស្ទតអញ្ចឹងទៅក៏យើងត្រូវនិយាយឲ្យវាជាប់គ្នាអញ្ចឹងសភាវៈលក្ខណៈអញ្ចឹងតើពាក្យថាសភាវៈហ្នឹងគឺគេវាអត់មានអីទេវាមានតែលក្ខណៈតែប៉ុណ្្នឹងឯងក៏ប៉ុន្តែយើងចេះតែនិយាយទៅដើម្បីឲ្យយើងគេស្ដាប់ព្រោះណាយើងស្ដាប់ញយញយយល់ទៅដល់ទៅលឺទៅសភាវៈក៏យើងយល់ឃើញយល់ដែរដល់បានទេអញ្ចឹងដូចរងថ្ងៃអញ្ចឹងយើងនិយាយពីបិលវឹកយើងយល់ដែរយល់បាទមកពីយើងធ្លាប់និយាយហើយដល់ទៅទេណាណែណែណែអញ្ចឹងយើងឃើញតណ្ហាជាសភាវៈកណ្ហាវាជាសភាវៈជាសភាវៈអីលក្ខណៈរបស់អីល្អគឺគេនិយាយកណ្ហានិយាយសភាវៈលក្ខណៈគេនិយាយចូលទៅក្នុងអង្គនៃបរមត្តហើយនេះគេអញ្ចឹងថាបរមត្តទាំង4នោះវាដូចជាអង្គធរនៃអាការៈទាំងឡាយយល់បាទទេដូចជាវេទនាអីមានការសោយនៅអារម្មណ៍ជាសុខជាទុក្ខមែនចឹងណាមានការបុគ្គលនោះបានឃើញរូបដោយភ្នែកវេទនាជាសុខក៏កើតឡើងហើយនិយាយឃើញថាអាសុខដែលកើតឡើងនេះអង្គធរបានដល់អីអាសុខដែលកើតឡើងនេះអង្គធរបានដល់អីគេនិយាយទៅរកបរមត្តគឺជាវេទនាអានេះគេនិយាយអញ្ចឹងដែលយើងរៀនបរមត្តហ្នឹងឲ្យវាដឹងវាជាអង្គធរនៃអាការៈដែលវាប្រកបទាំងឡាយណែណែដូចជាយើងឃើញថាយើងនិយាយទុក្ខសមុទយៈមិនអញ្ចឹងទុក្ខសមុទយៈហេតុនាំឲ្យកើតទុក្ខយើងឃើញថាបានដល់អីបានដល់តណ្ហាគំតែអង្គធររបស់តណ្ហាគឺអីលោភៈចេតសិកនេះគេទាញចូលទៅក្នុងបរមត្តនោះហើយយើងរៀនយូរណាស់ហើយរឿងបរមត្តរឿងអីអីណាដល់តែវាមានពាក្យកើតច្រើនច្រើនទៅយូរយូរទៅដូចជាមិនតាន់បានរៀនហ្នឹងណានឹងដូចជាយើងដែលព្រះអង្គសម្ដែងអំពីបរមត្តអីហ្នឹងគឺថាវាប្រភពវាចេញពីអានឹងអីចេញពីអានឹងបានវាចេញមកតាមទ្វារវិថីវាមានអាការៈវាមានលក្ខណៈវាមានកិច្ចហើយវាមានបតតឋានអីអីអញ្ចឹងហើយយើងក៏ស្ដាប់តាមនឹងអញ្ចឹងទៅតាមព្រះអង្គដែលព្រះអង្គទ្រង់សម្ដែងអញ្ចឹងទៅនឹងក៏តែអ្វីទាំងអស់ហ្នឹងគឺគ្មានអ្វីក្រៅអំពីសភាវៈបរមត្តចិត្តចេតសិករូបនឹងយល់ឥឡូវចឹងនេះដែលយើងត្រូវឲ្យបានយល់ក៏ប៉ុន្តែរឿងសភាវៈលក្ខណៈនេះក្រៅអំពីសតិនិងបញ្ញាគ្មានអ្នកណាចេះស្គាល់ទេគ្មានអ្នកណាចេះស្គាល់ទេមានតែសតិនិងបញ្ញាបានអាចស្គាល់នៅសភាវៈលក្ខណៈបានណាបើយើងមិនខំបណ្ដោះយើងមិនខំប្រឹងស្ថាបនាឱកាសនៃសតិនិងបញ្ញាឲ្យកើតឡើងទេគឺយើងអត់ដឹងសភាវៈលក្ខណៈទេ
ហើយតែយើងអត់ដឹងលក្ខណៈរបស់សភាវៈនឹងហើយយើងគ្មានអាចបំបែកនៅរូបធម៌និងនាមធម៌ចេញអំពីគ្នាបានទេដែលយើងនិយាយគ្នាទាំងអស់នេះសិតតែយើងនិយាយតាមព្រះអស់របស់ព្រះអង្គដែលព្រះអង្គសម្ដែងតែប៉ុណ្ណឹងហើយត្រង់ការឃើញគឺយើងមិនតាន់ឃើញទេពីព្រោះមិនមានសតិនិងបញ្ញាចូលទៅបំបែកនៅខណៈសញ្ញាសញ្ញាហ្នឹងហ្នឹងឧទាហរណ៍ដូចជាយើងចូលទៅប្រសាអីអញ្ចឹងនៅក្នុងភោជនីយដ្ឋាននិយាយថាអោះអូវ៉ាន់ទីនទៅដោះគោអូវ៉ាន់ទីនទៅដោះគោស្អីខ្លះហ្នឹងនៅក្នុងហ្នឹងមានអីខ្លះអោមានទៅដោះគោមានអីទៀតអូវ៉ាន់ទីនមានទឹកមានស្កោមានសាយសុបដែរអត់អត់មានទេអញ្ចឹងមានតែ4ហ្នឹងឯងមិនអញ្ចឹងហើយយើងកោអស់ទៅយើងមើលមើលចាកន្លែងណាស្កោកន្លែងណាទឹកកន្លែងណាទៅដោះកោកន្លែងណាអូវ៉ាន់ទីនរំលែកបានដែររំលែកអត់បានទេយល់ទេអញ្ចឹងគឺវាជប់បោកជាមួយនឹងគ្នាទាំងអស់ហើយហើយតងាយចែកណាឯណាឲ្យដាច់គ្នានឹងរូបធម៌ផងតម្រំនឹងនាមធម៌ទៀតងាយណាស់ហ៎និយាយធ្វើថាស្រួលស្រួលណាស់ទៅហ៎ណ៎កណ្ដរូបធម៌អូវ៉ាន់ទីនថាដោះកោទឹកខដៅហើយនឹងស្កោមិនដឹងថាកន្លែងណាស្កោកន្លែងណាអូវ៉ាន់ទីនទៅដោះកោផងយ៉ាងណាអ្វីដែលប្រកបតាមទ្វារិវិថេគ្មានរំលែកគ្មានរំលែកនៅរូបធម៌និងនាមធម៌បានដោយគំនិតគិតនោះទេគឺរំលែកបានតលតែទួបាញ់ញារួមនឹងជាមួយនឹងសតិធនៈសតតបឋានបានសភាវៈនឹងរំលែកនៅសភាវៈលក្ខណៈរបស់រូបធម៌និងនាមធម៌បែកខ្ញែកចេញអំពីខណៈសញ្ញាសញ្ញាបានតាមទ្វេនេះមួយនេះមួយនេះមួយបានដូច្នោះបានជាយើងឃើញអ្នកដែលជាព្រះអរិយបុគ្គលយើងកោតក្រែងជាទីបំផុតណាគុណរបស់លោកជាព្រះអរិយបុគ្គលត្រឹមតែសោតានឹងក៏ដោយគឺគុណរបស់លោកក្រៃលែងណាបុគ្គលម្ចាស់ក្រៃលែងណាដោយសារអីដោយសារធម៌នឹងវាមិនងាយណាវាមិនងាយនឹងឃើញវាមិនងាយនៅណាបំបែកបាននៅអត្តសញ្ញាក្តីឬក៏ខណៈសញ្ញាក្តីឬក៏សត្តសញ្ញាក្តីវាងាយបំបែកបានឲ្យដឹងច្បាស់ទៅថាជារូបធម៌និងនាមធម៌ទេក៏ប៉ុន្តែអាចគេបំបែកបានដែរបានអ្នកដែលបំបែកបានហ្នឹងគឺយើងសូមបត់ជើងថ្លែងគុំចឹងតែម្ដងយល់ទេចា៎ហ្នឹងយើងលុតជង្គង់ថ្វាយង្គមក្បាលដល់ក្បាលដល់ដីអញ្ចឹងតែម្ដងចំពោះលោកដែលលោកអាចដឹងអាចបំបែកនៅខណៈសញ្ញាចេញជាលក្ខណៈរូបធម៌និងនាមធម៌បានគឺថាយើងថ្វាយង្គមនមស្ការគ្រប់ពេលវេលាទាំងអស់មកពីយើងវាមិនតន់វាមិនតន់ដែរប្រឹងប្រប៉ុណ្ណឹងហើយមិនតន់ដែរទៀតអត់យល់ទេអញ្ចឹងនេះមិនមែនជារឿងការដែលយើងនិយាយទេឬក៏
គ្រាន់តែស្ដាប់ទេព្រះអង្គទ្រង់សម្ដែងបច្ចៈឲ្យថាអ្នកបដិបទាដ៏មាំមួននេះណាមិនមែនគ្រាន់តែនិយាយមិនមែនគ្រាន់តែស្ដាប់តែម្យ៉ាងទេគ្រាន់តែនិយាយគ្រាន់តែស្ដាប់អត់ដឹងតល់តែសោះយល់ទេចាអញ្ចឹងខ្វះអីណឹងខ្វះនឹងការបដិបត្តិហើយពាក្យថាបដិបត្តិនឹងយ៉ាងម៉េចហើយអាការស្ដាប់នឹងយ៉ាងម៉េចអាការនិយាយនឹងយ៉ាងម៉េចមើលខ្ញុំសូមបញ្ជាក់មើលដែលហៅថាបដិបត្តិនឹងយ៉ាងម៉េចធ្វើតាមនឹងយ៉ាងម៉េចយើងសិក្សាយើងត្រូវរំលែកឲ្យដាច់ខ្ជិញជំនះទាំងអស់ហ្នឹងបើមិនអញ្ចឹងទេវាជាបោកចូលគ្នាហើយហ្នឹងតែនិយាយវារឿងការបដិបត្តិគេនិយាយបដោតទៅលើសភាវៈដែលកំពុងតែប្រាកដនេះគេអត់មាននិយាយថាសភាវៈប្រកបអញ្ចឹងយើងទៅនិយាយអញ្ចឹងអាហ្នឹងប្រកបដែរវាអត់មែនទេហើយរឿងការបដិបត្តិនេះគឺមិនមែនស្ដាប់ទេគឺមិនមែននិយាយទេគឺកំពុងតែប្រសិយាយល់ទេចាកំពុងតែឃើញកំពុងតែប្រសិយាកំពុងតែចាក់ធ្លុះកំពុងតែកំណត់ដឹងកំពុងតែដឹងច្បាស់អានេះគេហៅថាបដិបត្តិជឿកាលសភាវៈឃើញយើងទៅនិយាយណាព្រះនិព្វាននោះវិញអានឹងចង់និយាយថាតើបដិបត្តិដែរអត់ទេយល់ទេចាខណៈដែលកំពុងតែលឺទេគាត់តែយើងនិយាយរូបជាតិអរូបជាតិត្រូវនឹងសភាវៈដែលកំពុងកើតដែរអត់ត្រូវទេអត់ត្រូវទេអានឹងគឺយើងឈ្មោះតែយើងនិយាយយើងនឹងឯងស្ដាប់ដល់ការបដិបត្តិអាសភាវៈប្រកបយ៉ាងម៉េចគឺបញ្ញានិងសតិដឹងតន់សភាវៈនោះពីព្រោះអាត្រូវគឺត្រូវដែលកំពុងតែវាកើតឡើងតែយើងដឹងច្បាស់យើងស្គាល់ច្បាស់គឺយើងដឹងច្បាស់ស្គាល់ច្បាស់ចំពោះសភាវៈដែលកំពុងតែកើតឡើងនឹងឯងអត់មែននិយាយយល់អត់ដែររលត់ទៅហើយមិនតន់មកដល់មិនដែលមានអ្នកណាស្គាល់ច្បាស់ទេដល់តន់ណាដែលស្គាល់គឺស្គាល់អារបស់ដែលកំពុងតែប្រាគាត់ច្បាស់វាច្បាស់នៅអាដែលកំពុងតែប្រាគាត់មែនឬក៏មែនបើដូចយើងនិយាយថាខ្ញុំមកពីនេះអ្នកមីងខ្ញុំគាត់មកពីអាមេរិកគាត់មកដល់ផ្ទះខ្ញុំហើយមីងនឹងដែរឃើញណាការគាត់ទៅអាមេរិកខ្ញុំមិនតាន់កើតផងគាត់តែមកហុងពីមកហើយសួរថាមីងនឹងមុខមិនដឹងដែរគាត់តែអាចស្គាល់ឈ្មោះមីងបានដែរអាចនិយាយមីងនឹងអាយុប៉ុណ្ណេះគាត់ស្អីនឹងអាចនិយាយបានដែរគាត់តែស្គាល់មុខដែរមកវិអីគាត់អត់តន់មកដល់មិនតន់កើតអីគាត់មិនតន់មកដល់មែនបើមកដល់ឃើញមុខដែរឃើញយ៉ាងណាអ្នកដែលគេស្គាល់សភាវៈគឺស្គាល់សភាវៈដែលកំពុងតែប្រាប្រកបហើយបដិបត្តិដែលកើតអាកំពុងតែប្រាគាត់ដូចយើងកំពុងលឺហ្នឹងដែលបដិបត្តិកើតឡើងកំពុងតែលឺហ្នឹងគឺសតិនិងបញ្ញាកើតឡើងចំពោះអសភាវៈលឺអត់មានទៅកាន់អសភាវៈដល់
ដតីដែលវាអត់កើតនៅក្នុងថ្វីនឹងបានទេអញ្ចឹងយើងត្រូវវេញែកអារឿងការស្ដាប់រឿងការនិយាយរឿងការបដិបត្តិហ្នឹងឲ្យវាដាច់គ្នាឲ្យវាយល់ឡើងតែបដិបត្តិហ្នឹងយ៉ាងម៉េចណ៎ខ្ញុំលើកឧទាហរណ៍អញ្ចឹងខ្ញុំគ្រាន់តែលើកឧទាហរណ៍ថាកាលណាយើងនិយាយអំពីរឿងការបដិបត្តិយើងនិយាយការបដិបត្តិការដឹងការចាក់ធ្លុះការកំណត់ចំពោះសភាវៈដែលកំពុងតែប្រាកដយល់ឡើងយ៉ាងណាណឹងយើងអាចចាប់កន្លែងនឹងបានខ្ញុំលើកឧទាហរណ៍មួយទៀតដូចជាយើងរៀនចំណន់សម័យព្រះអីហ្នឹងគេរៀនជីសេះគេរៀនជីដំរីគេរៀនបាញ់ធ្នូគេរៀនកាប់ដាវព្រោះសម័យពីដើមវាគ្មានកភ្លើងនេះសម័យព្រះសម្មាសម្ពុទ្ធដូចជាមានដាវមានពេងមានស្នាមានធ្នូមានសតែប៉ុណ្ណឹងមែនហ៎នៅតាមយើងស្ដាប់មើលតើហើយកាលដែលយើងរៀនហ្នឹងយើងរៀនយើងមិនអញ្ចឹងបើសិនជាព្រួញចូលទៅសឹកម្ដងព្រួញទៅម្ដងមួយឬគេហ្នឹងម៉េចវាដូចសម្មោចអញ្ចឹងណាអាផ្លែព្រួញវាដូចសម្មោចអញ្ចឹងណាមិនអញ្ចឹងហ្នឹងហើយហើយយើងកំពុងរៀនណាអ្នកសឹកមកព្រួញរបស់បច្ចាមិត្តមកអញ្ចេះយើងទៅក្រាបយើងត្រូវប្រើអារបាំងនឹងយ៉ាងម៉េចការពារខ្លួនអេណាការពារអាព្រួញនាំមកពីលើបង្ហោះមកពីលើផងអេណាការពារនឹងអាសត្រូវដែលវាគៀកខ្លួនផងអាណាជើងសេះផងអាណាជើងដំរីផងដែលគេចូលមកគេអាចចាក់យើងអេអេអេចេះចាស់អានឹងឈ្មោះថាបដិបត្តិឬឈ្មោះថារៀនអញមិនឈ្មោះថារៀនយល់ទេចាឈ្មោះថារៀនឈ្មោះថាស្ដាប់ឈ្មោះថានិយាយគ្នាយល់ទេចាអត់និយាយល្មិចបើសិនតែខំចូលមកខាងនេះយើងត្រូវយ៉ាងម៉េចហើយយើងនេះក៏អញ្ចឹងយើងត្រូវការពារយ៉ាងម៉េចយើងអាចរត់ទៅដាច់គ្នាគ្នាបានដែរទេថាអត់ដាច់បានទេកាលណាយើងដាច់គ្នាគ្នាគឺប្រកបជាយើងត្រូវទៅគ្រោះថ្នាក់ការពារអាមុខអាក្រោយវាមកដល់យល់ទេចាឡៃតើគិតអាខាងក្រោយអាចជៀងមកមកដល់អញ្ចឹងយើងត្រូវអត់ឲ្យដាច់ពីគ្នាទេដូច្នោះអ្នកណាជំហានគេការពារជំហានអ្នកណាមុខគឺក្រមមុខការពារអ្នកណានៅក្រោយការពារនៅខាងក្រោយដូច្នោះយើងអាចរក្សាគ្នាទៅវិញទៅមកអានឹងបដិបត្តិឬក៏រៀនអឺ